ហាណូយថ្ងៃទី2ខែសីហាឆ្នាំ2013នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមកវៀនតាំងយ៉ុងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាជនចក្រកម្ពុជាភ្នំពេញសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីខ្ញុំសូមផ្ញើជូននៅការជូនពោចំពោះគណៈបកប្រជាជនកម្ពុជាជាបងប្អូន និងសំដែងដូចជនយោបាយរដ្ឋមន្ត្រីដែលបានរៀបចំដោយជជីនៅការបោះឆ្នោតជ្រើសតាំងតំណាងរាសនេតិកាលទី5នេះខ្ញុំជឿជាក់យ៉ាងមុតមមថាជាមួយនឹងលទ្ធផលនៃការបោះឆ្នោតនេះរដ្ឋសភានិងរដ្ឋភិបាលកម្ពុជានឹងបានបង្កើតឡើងយ៉ាងឆាប់រហ័សដើម្បីស្ថិរភាពនឹងការអភិវឌ្ឍប្រទេសជាតិដើម្បីប្រយោជន៍នៃប្រជាជនកម្ពុជានឹងរួមចំណែកយ៉ាងសកម្មដល់សន្តិភាព ការរៀបចំបានលើគ្រប់វិស័យទាំងនៅលើពិភពលោកសូមជួនពោឲ្យតំណតំណងជាអ្នកចិត្តខាងល្អកិច្ចសហប្របត្តិការលើគ្រប់វិស័យរឹងមាំយូរអង្វែងរវាងប្រទេសវៀតណាមនិងកម្ពុជានឹងត្រូវបានបន្តពង្រឹងនិងពង្រីកឲ្យល្អឡើងថែមទៀតសូមសម្តេចឯកជោនាយករដ្ឋមន្ត្រីមានសុខភាពល្អបរិបូរសុភមង្គលនិងទទួលបាននៅជោគជ័យលើការងារដកក្នុងដំណំរបស់សម្តេច